អីអុយសត្វស្អីនោះសត្វយ៉ាងម៉េចហេទេវតាយាយជប់ឲ្យខ្លាចទៅជាមន់លើហ៎អូទេវតាមុខចឹងឯងហើយកាត់អីមកខែអូសួរបងស្រីម៉ាក់អត់មានអ្នកនៅផ្ទះទេបងអូនស្រីក៏បានដែរអឺហើយបងអូនវាទៅដឹងស្អីវាទេវតាអីឡប់ឡប់ចឹងអាជេ okay អញ្ចឹងសួរមិត្តភ័ក្តិគ្រូក៏បានដែរហេហើយធ្វើដល់ទេវតាអត់គេខ្មាស់អញ្ចឹងអញ្ចឹងមានណាទៅដើរសួរគេវិញគេវ៉ាឈប់ដើរអាតួទេវតាស្អីជេរហូតអញ្ចឹងឈើមាត់ okay ទេវតាស្រីសួរដែលមានចិត្តល្អប្រពៃមួយនេះមិនប្រកាន់ឡើយអញ្ចឹងទៅមើលវីដេអូមួយទៀតទាំងអស់គ្នាជប់ពេញណាដល់ទៀតបិទចុចបិទហ្មងពួកយើងជាមនុស្សស្រីជាពិសេសក្មេងៗដែលគាត់ទៅតែពេញវ័យគាត់អត់សូវយល់ដឹងពីការអនាម័យក៏ដូចជាការគ្រប់គ្រងនៅពេលដែលគាត់មកខែពេលខ្លះគាត់អាចនឹងមានអារម្មណ៍តក់ស្លុតភ័យអត់ចង់ធ្វើការអត់ចង់ទៅរៀនឬក៏អត់ចង់ធ្វើអីផ្សេងផ្សេងហើយពួកគាត់ហត់អត់ហ៊ានប្រាប់អ្នកណាទៀតដោយសារតែគាត់ខ្មាស់អៀនខ្ញុំគិតថាគ្រប់ស្ត្រីទាំងអស់គាត់គួរតែទទួលបានចំណេះដឹងតាក់ទងជាមួយនឹងការអនាម័យក៏ដូចជាការគ្រប់គ្រងនៅពេលដែលគាត់មកខែឲ្យបានទូលំទូលាយមិនថាគាត់ទៅតែពេញវ័យក៏ដោយព្រោះថារឿងនេះគឺវាជារឿងសំខាន់មែនតើសម្រាប់មនុស្សស្រីដូចជាពួកយើងហើយអ្នកដែលនៅជុំវិញខ្លួនពួកគាត់គួរតែយកចិត្តទុកដាក់ឲ្យបានច្រើនចំពោះរឿងនេះថ្ងៃនេះខ្ញុំនឹងណែនាំអង្គការមួយឲ្យទាំងអស់គ្នាបានស្គាល់គឺអង្គការ AHF អង្គការនេះបានចាប់ផ្ដើមយុទ្ធនាការប្រារព្ធពិធីទិវាអនាម័យនារីពេលមានរដូវក្រោមប្រធានបទតម្រូវការចាំបាច់មិនមែនភាពប្រណិតដើម្បីចែកបន្ទះសម្លេងអនាម័យចំនួន5លានក៏ដូចជាចូលរួមប្រយុទ្ធប្រឆាំងជាមួយនឹងការមាក់ងាយដែលមានសពថ្ងៃនិងជួយស្ត្រីក៏ដូចជាក្មេងស្រីដែលគាត់មិនមានលទ្ធភាពទិញឬមិនមានលទ្ធភាពទទួលបានផលិតផលដែលមានអនាម័យនៅពេលដែលគាត់មានរដូវនៅថ្ងៃទី28អង្គការ AHF នឹងប្រារព្ធពិធីនេះនៅក្នុងការ live លើ Facebook Page ហើយក៏មានការជជែកវែកញែកតាក់ទងជាមួយនឹងបញ្ហាស្ត្រីជាច្រើនក្នុងនោះក៏មានបង Q សានសាណា CEO វ័យក្មេងនិងតារា TikTok ប្អូនស្រីកញ្ចនាផងដែរហើយលើពីនឹងទៀតបងប្អូនអាចចូលទៅសួរសំណួរដែលតាក់ទងជាមួយនឹងការមកខែនៅក្នុងការ live របស់ពួកគាត់ពួកគាត់នឹងឆ្លើយជូនបងប្អូនដោយក្បោះក្បាយហើយបងប្អូនកុំភ្លេចចូលទៅចុច like page AHF Cambodia ដែលសូលីបាន mention នៅខាងលើហ្នឹងកុំឲ្យនៅពេលដែលគេ live យើងអត់ដឹងមួយទៀតពិសេសលើសពីពិសេសបងប្អូនគ្រាន់តែ share វីដេអូមួយនេះឲ្យបានច្រើនហើយដាក់ hashtag #It's time for action #MenStationMirror និង #MHD 2021រួច mention មិត្តភ័ក្តិយើងចំនួន3នាក់បងប្អូននឹងឈ្នះរង្វាន់ Power Bank ខ្ជូតខ្ជូតចំនួន20រង្វាន់កុំភ្លេចណាចូលមើល live នៅក្នុង page AHF Cambodia ហើយយើងនឹងទៅទទួលរង្វាន់នៅទីនោះទាំងអស់គ្នាថ្ងៃ28នឹងប្រកាសឈ្មោះអ្នកឈ្នះរង្វាន់នៅក្នុង page AHF Cambodia ជម្រាបលា bye bye.